ឥណ្ឌូនេស៊ីកំពុងសិក្សាលើគម្រោងក្នុងការទិញចូលអង្គរបន្ថែមទៀតពីប្រទេសកម្ពុជាក្រុមដឹកជញ្ជូនស្បៀងអាហារគ្រប់គ្រងដោយរដ្ឋឥណ្ឌូនេស៊ី Bulog កំពុងធ្វើការសិក្សាយ៉ាងស៊ីជម្រៅទៅលើផែនការក្នុងការទិញចូលអង្គរបន្ថែមទៀតពីអ្នកផលិតស្រូវអង្គរនៅក្នុងប្រទេសកម្ពុជាដើម្បីបំពេញតម្រូវការនៅក្នុងស្រុកនេះបើតាមការចុះផ្សាយពីសារព័ត៌មាន VNA បើតាមការចុះផ្សាយពីសារព័ត៌មានក្នុងស្រុកបានបង្ហាញដឹងទៀតថានាយកប្រតិបត្តិក្រុមហ៊ុន Bulog លោក Bayu Krishna Muthi បានបញ្ជូនក្រុមបច្ចេកទេសទៅធ្វើការសិក្សាយ៉ាងយកចិត្តទុកដាក់និងមកពិភាក្សាជាមួយភាគីពាក់ព័ន្ធនានានៅក្នុងប្រទេសកម្ពុជាដែលភាគីពាក់ព័ន្ធទាំងនោះរួមមានអ្នកធុរកិច្ចកម្ពុជានិងប្រទេសជិតខាងដែលបានបង្កើតកិច្ចសហប្រតិបត្តិការអាជីវកម្មជាមួយកម្ពុជាផងដែរទន្ទឹមនឹងនេះលោក Krishna Muthi បានបញ្ជាក់បន្ថែមទៀតថាមានកត្តាចាំបាច់មួយចំនួនដែលក្រុមហ៊ុន Bulog របស់លោកនឹងត្រូវពិចារណាមុនពេលធ្វើការសម្រេចចិត្តចុងក្រោយដើម្បីឈានទៅដល់ការចុះកិច្ចព្រមព្រៀងទិញជាមួយក្រុមហ៊ុនស្រូវអង្គរនៅក្នុងប្រទេសកម្ពុជានាយកប្រតិបត្តិរូបនេះបានសង្កត់ធ្ងន់ថាបញ្ហាទីមួយដែលត្រូវពិចារណាគឺសមត្ថភាពផលិតអង្គររបស់កម្ពុជានៅតែមានកម្រិតតិចតួចនៅឡើយបើធៀបទៅនឹងប្រទេសផលិតអង្គរផ្សេងទៀតដូចជាប្រទេសថៃនិងវៀតណាមហើយចំពោះបញ្ហាទី2គឺហេដ្ឋារចនាសម្ព័ន្ធមានកម្រិតដើម្បីគ្រប់គ្រងដល់ដំណើរការផលិតស្រូវជម្រាបជូនផងដែរថាកន្លងមកប្រធានាធិបតីឥណ្ឌូនេស៊ីលោកជូកូវីដូដូបានបញ្ជាឲ្យក្រុមហ៊ុន Bulog ទិញចូលអង្គរពីអ្នកផលិតជាច្រើននៅក្នុងប្រទេសកម្ពុជាដោយបញ្ជាក់ថាផែនការនេះអាចនឹងជួយគ្រប់គ្រងដល់សន្តិសុខស្បៀងអាហារជាតិនិងធានាឲ្យមានស្តុកអង្គរគ្រប់គ្រាន់